កូនក្មេងគាត់ចូលចិត្តទឹកខ្ញុំពេលហ្នឹងខ្ញុំមកលេងកំពង់សោមជាមួយនឹងម៉ាក់ខ្ញុំខ្ញុំចុះទៅលើឡានភ្លាម រត់ ខ្ញុំ មករ ត់ចូលទឹកមកភ្លាមហ្មងម៉ាក់ខ្ញុំបលែងប្អូនខ្ញុំឲ្យដេញចាប់ខ្ញុំគាត់ខ្ញុំចូលក្នុងទឹកมันគាត់ចាប់ខ្ញុំបានអឺគ្រូខ្ញុំមានប្រធានបទថ្មីមួយទៀតគឺចង់សួរទៅកាន់លោកគ្រូទាំងពីរនាក់តែម្ដងដោយសារតែខ្ញុំជួបជាខ្ញុំជួបជាក់ស្ដែងតែម្ដងហើយតាំងពីតូចមកក៏ខ្ញុំធ្លាប់ជួបដែរជាធម្មតាអាណាព្យាបាលគ្រប់រូបគឺតែងតែព្យាយាមហាមឃាត់កូនគាត់ដូចជាម៉ាក់ខ្ញុំជាដើមគាត់តែងតែហាមថាកូនកូនឯងពេលម៉ាក់អត់នៅកុំទៅលេងទឹកពេលម៉ាក់អត់នៅកុំទៅហែទឹកលេង វ័យចកចកខ្ញុំអីហ្នឹងគឺប្រកាសជាធ្លាប់ទទួលបានពាក្យបែបហ្នឹងពាក្យណែនាំពាក្យអាណាព្យាបាលហើយពួកគាត់តែងតែប្រាប់យើងថាកុំឲ្យទៅលេងទឹកហាមយើងមិនឲ្យយើងលេងទឹកអញ្ចឹងអញ្ចឹងខ្ញុំជាក្មេងទៅពេលដែលគាត់ហាមអញ្ចឹងខ្ញុំ យើង តែងតែ កាន់តែចង់ ចង់ដឹងចង់សាកពេលដែលគាត់នៅលួចទៅលេងហែទឹកតែឥឡូវអាណាព្យាបាលមួយចំនួនពេលបច្ចុប្បន្ននេះក៏នៅតែបែបហ្នឹងដែរ OK ឥឡូវខ្ញុំខ្ញុំសូមឆ្លើយបន្តិច រុញមកមកខាង OK អឺអានេះបើតាមខ្ញុំគិតផ្ទាល់ខ្លួនណាអឺជាទូទៅនៅក្នុងការហាមឃាត់របស់អាណាព្យាបាលក៏គាត់មានន័យថាមានយោបល់ល្អនិងមានថាមួយទៀតជាការមិនបើកផ្លូវដល់ដល់កូនគាត់អឺយោបល់ល្អហ្នឹងមានន័យថាបើសិនជាគាត់ទៅលេងហើយទាំងដែលគាត់អត់តន់ចេះហែលទឹកហើយយើងមិនដឹងនៅក្នុងអាការៈណាមួយឧទាហរណ៍ថាគាត់ទៅលេងទឹកបឹងទឹកអីទឹកអាងក៏ដោយមិនថាអាងណាវាតែងតែមានជម្រៅផ្សេងផ្សេងគ្នាហើយណាមួយទៀតជាការលេងកំសាន្តមានមិត្តភ័ក្តិមានអីចឹងទៅហើយដូចយើងដឹងស្រាប់ចឹងមិនថាសិស្សចេះហែលទឹកឬក៏អ្នកណាក៏ដោយចេះហែលទឹកបើសិនជាយើងលេងចាប់គ្នាទៅវិញទៅមកវាធ្វើឲ្យមានការលងទឹកអញ្ចឹងអាហ្នឹងគឺគឺជាការហាមឃាត់មួយដ៏ល្អហើយមួយវិញទៀតបើសិនជាគាត់បើកផ្លូវតែបន្តិចគឺកាន់តែល្អប្រសើរហើយមានន័យថាបើសិនជាកូនគាត់ដឹងតែកូនគាត់ចង់ចង់លេងទឹកគាត់អាចស្វែងរកសាលាឬក៏ការបរៀនណាមួយដែលអាចជួយកូនគាត់បានឲ្យគាត់ហែដោយខ្លួនឯងបានអញ្ចឹងទៅគឺធ្វើឲ្យកូនគាត់ហ្នឹងមានថាយល់ស្វែងយល់ពីអាណាព្យាបាលផងហើយគាត់ក៏អាចស្វែងយល់ពីការរៀនហ្នឹងហើយរៀនផងហើយគាត់អាចលេងទឹកបានដោយសុវត្ថិភាពទៀតអញ្ចឹងទៅធ្វើឲ្យអាណាព្យាបាលទាំងអស់គាត់ស្ងប់ចិត្តហើយ បាទបើសម្រាប់មតិយោបល់ខ្ញុំពីប្រធានបទគ្រូសាហាវិញនៅថាអាណាព្យាបាលគ្រប់រូបគាត់ហាមកូនគាត់អត់ឲ្យទៅលេងទឹកក្នុងគោលបំណងមួយគឺគាត់បារម្ភខ្លាចកូនមានគ្រោះថ្នាក់បាទប៉ុន្តែបើយើងគិតបកទៀតចុះបើគាត់បដូរពីការហាមឃាត់កូនរបស់គាត់ហ្នឹងទៅជាការបញ្ជូនកូនរបស់គាត់បាទជំរុញលើកចិត្តកូនគាត់ឲ្យចាប់ផ្ដើមរៀនហែលទឹកបើសិនជាគាត់ដឹងថាកូនគាត់ចូលចិត្តទឹកប៉ុន្តែកូនគាត់ចេះហែលទឹកអញ្ចឹងទៅគាត់អាចបដូរពីការហាមឃាត់ស្ដីបន្ទោសការលួចលេងទឹករបស់កូនគាត់ហ្នឹងទៅជាការបញ្ជូនកូនគាត់ទៅរៀននៅសាលាឬក៏ទីតាំងណាដែលអាចគេថាផ្ដល់ការបង្រៀនស្តង់ដារមួយជូនកូនគាត់ដែលចេះហែលពិតប្រាកដចេះទាំងការជួយសង្គ្រោះខ្លួនឯងចេះទាំងការហែលនៅក្បាច់ស្តង់ដារអីមួយចំនួនអញ្ចឹងទៅបាទ ស្វែងយល់ពី ហ្នឹងហើយ ការឃើញអ្នកលង បាទ ទឹកអាចជួយអ្វីបានអញ្ចឹងណា ហ្នឹងហើយអាហ្នឹងគឺអាណាព្យាបាលពិច្រើនគឺគាត់តែងតែបារម្ភពីកូនគាត់តែបែបហ្នឹងអញ្ចឹងហើយខ្ញុំអាចថាជាការสนំពរការស្នើសុំដូចគ្នាបងប្អូននឹងថាកូនបងប្អូនទាំងអស់គ្នាចូលចិត្តទឹកចូលចិត្តលេងទឹកធម្មតាក្មេង10នាក់មាន9នាក់ដែលគាត់ចូលចិត្តលេងទឹកហើយបើយើងនិយាយត្រឹមថាហ្នឹងហើយបើយើងនិយាយថាទឹកត្រឹមត្រឹមទីគង់គឺគាត់លេងបាទតែបើថាទឹកជ្រៅក្មេងខ្លះគាត់ខ្លាចហ្នឹងរឿងមួយផ្សេងទៀត គាត់ហ៊ានអីចឹង បាទ គាត់លេង ហ្នឹងហើយតែថារឿងទឹកក្មេង10នាក់សឹងតែទឹក10គាត់ចូលចិត្តទឹកហើយ OK បាទអញ្ចឹងខ្ញុំកាត់តិចទៅអតីតកាលហើយខ្ញុំជាក្មេងម្នាក់ដែលបាទចូលចិត្តទឹកមែនតើទាំងដែលអត់ធ្លាប់រៀនហែលទឹកសោះអឺជាទូទៅគឺខ្ញុំទៅលេងហ្នឹងរបៀបជាមិត្តភ័ក្តិកំតែមិត្តភ័ក្តិរបស់ខ្ញុំមិនមែនជាលក្ខលក្ខណៈមិត្តភ័ក្តិដែលបខំឬក៏មិនទេគាត់ថាលើកទឹកចិត្តគ្នាថែមទៀតមានថាឧទាហរណ៍ថាកាលខ្ញុំលេងហ្នឹងមានថាអូមិនមែនលេងធម្មតាបាទឡើងដល់ឈើលោតទៀតហ៎អញ្ចឹងអាហ្នឹងវាជាភាពក្លាហានផងហើយក៏វាមានគ្រោះថ្នាក់ដែរកំតែយើងដឹងគាត់ថា អាវាជាការសបាយសបាយយើងយើងធ្វើឲ្យយើងសបាយអញ្ចឹងទៅយើងអត់បានគិតវែងឆ្ងាយទេហើយមួយវិញទៀតរហូតដល់បច្ចុប្បន្នយើងអាចហែទឹកបានច្រើនមែនទែន ឥឡូវចំណុចនេះខ្ញុំសូមកាត់បន្តិចដោយសារតែខ្ញុំធ្លាប់មានអតីតកាលដោយលោកគ្រូសំណាងដែលគាត់បានលើកឡើងដែរអឺពីមុនមកខ្ញុំដូចជាអាយុ5 6ឆ្នាំដោយលោកគ្រូដោយលោកគ្រូគាត់បានលើកឡើងហ្នឹងថាគុនក្មេងគាត់ចូលចិត្តទឹកខ្ញុំពេលហ្នឹងខ្ញុំមកលេងកំពង់សោមជាមួយនឹងម៉ាក់ខ្ញុំខ្ញុំចុះទៅលើឡានភ្លាម រត់ ខ្ញុំ មករ ត់ចូលទឹកមកភ្លាមហ្មងម៉ាក់ខ្ញុំបលែងប្អូនខ្ញុំឲ្យដេញចាប់ខ្ញុំគាត់ខ្ញុំចូលក្នុងទឹកมันគាត់ចាប់ខ្ញុំបាននិយាយទៅគឺខ្ញុំចូលចិត្តទឹកតាំងពីតូចមកយ៉ា បើឥឡូវសំកាត់លោកគ្រូបើបើខ្ញុំវិញខ្ញុំនៅពីតូចស្រុកកណាតខ្ញុំអត់ជាប់សមុទ្រទេខ្ញុំនៅខាងប៉ែកខាងភូមិភាគឧត្តរអញ្ចឹងហើយស្រុកខ្ញុំវាដល់ពេលខែប្រសាលិចទឹកលិចទឹកមិនទឹកលិចតាមភូមិលិចតាមវាលស្រែទឹកលិចតាមស្រែត្រឹមជង្គង់ត្រឹមគ្រាខ្ញុំគឺស្បាយអមមែនតើពេលហ្នឹងគឺយើងចិត្តទឹកស្រាប់ហ្នឹងហើយស្បាយលេងហើយពេលនេះយើងទៅលេងទឹកចឹងផងហើយដាក់មងដាក់បកាយអញ្ចឹងចាប់ត្រីចាប់អីជាមួយបងបងអញ្ចឹងទៅអាហ្នឹងដូចខ្ញុំនិយាយមិញអញ្ចឹងសរុបមកវិញក្មេងៗ10នាក់សឹងតែទាំង10គាត់ចូលចិត្តទឹកអញ្ចឹងហើយសូមអាណាព្យាបាលគ្រប់រូបបដូរពីការហាមឃាត់កូនមិនឲ្យលេងទឹកឬក៏ស្ដីបន្ទោសហ្នឹងលើកទឹកចិត្តគាត់ឬក៏បញ្ជូនគាត់ទៅរៀននៅសាលាណាដែលមានចំណេះជំនាញត្រឹមត្រូវក្នុងការបង្រៀនកុមារបាទមិនថាកុមារមិនថាមនុស្សធំមិនបដូរ ទៅជានាំគាត់ទៅរៀនបែបហ្នឹងវិញទៅដើម្បីសុវត្ថិភាពជូនពួកគាត់ទាំងអស់គ្នាOK អញ្ចឹងពេលវេលាយើងបានឈានដល់ទីបញ្ចប់ហើយ ពួកយើងទាំង3នាក់ បាទ អឺសូមអរគុណ បាទសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះបើសិនជាបងប្អូនទាំងអស់គ្នាយល់ឃើញថាវីដេអូយើងមានប្រយោជន៍អាចធ្វើការចែករំលែកវីដេអូនេះទាំងអស់គ្នា